រយៈពេល3ថ្ងៃឈប់សម្រាកនៃព្រះរាជពិធីបុណ្យអុំទូកខេត្តកំពង់ស្ពឺមានភ្ញៀវទេសចរមកលេងកំសាន្តប្រមាណ75,000នាក់លោករស់សុកប្រធានមន្ទីរទេសចរខេត្តកំពង់ស្ពឺបាននិយាយឲ្យដឹងថាក្នុងព្រឹត្តិការណ៍ប្រពៃពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុករយៈពេល3ថ្ងៃជាថ្ងៃឈប់សម្រាកសម្រាប់ខេត្តកំពង់ស្ពឺទទួលបានប្រជាពលរដ្ឋភ្ញៀវជាតិនិងអន្តរជាតិមកលេងកំសាន្តសប្បាយនៅតាមរមណីយដ្ឋាននានាប្រមាណ75,000នាក់បើធៀបនឹងឆ្នាំ2023កន្លងទៅមានចំនួនត្រឹមតែ73,000នាក់ប៉ុណ្ណោះកើនឡើង 76% ប្រធានមន្ទីរទេសចរខេត្តកំពង់ស្ពឺលោករស់សុកបានបញ្ជាក់ថារយៈពេលឈប់សម្រាក3ថ្ងៃនេះភ្ញៀវជាតិដែលមកលេងកំសាន្តនៅតាមរមណីយដ្ឋានទាំងអស់ក្នុងខេត្តកំពង់ស្ពឺមានចំនួន 49,300 នាក់ធៀបទៅនឹងរយៈពេលដូចគ្នានៃឆ្នាំ2023មានចំនួន 27,779 នាក់កើនឡើង 76% រីឯភ្ញៀវអន្តរជាតិមានចំនួន615នាក់បើប្រៀបធៀបឆ្នាំ2023មានចំនួនត្រឹមតែ439នាក់កើនឡើង 40% ដែលចំនួននេះមានការកើនឡើងជាង 95% នៃបណ្ដាឆ្នាំកន្លងមកលោករស់សុកប្រធានមន្ទីរទេសចរខេត្តកំពង់ស្ពឺបានគូសបញ្ជាក់ថាក្នុងព្រឹត្តិការណ៍បុណ្យអុំទូករយៈពេល3ថ្ងៃនេះមានប្រជាពលរដ្ឋភ្ញៀវជាតិអន្តរជាតិមកលេងកំសាន្តសប្បាយច្រើនជាងបណ្ដាលឆ្នាំកន្លងមកគឺដោយសារតែរដ្ឋបាលខេត្តកំពង់ស្ពឺបានផ្ដើមឲ្យមានការអភិវឌ្ឍលើគ្រប់វិស័យពិសេសហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងការរៀបចំនៅតាមសហគមន៍ឲ្យមានរបៀបរៀបរយនិងបំពេញបន្ថែមនៅចំណុចខ្វះខាតពិសេសបន្ទប់ទឹកដែលជាតម្រូវការចាំបាច់របស់ភ្ញៀវក្នុងនោះក៏បានណែនាំទៅដល់អ្នកដែលប្រកបរបរលក់ដូរនៅតាមសហគមន៍ឲ្យអនុវត្តនៅភាពរាក់ទាក់ដោយស្នាមញញឹមបង្កើតសេវាបម្រើនិងគុំដំឡើងតម្លៃនៃម្ហូបអាហារនិងសេវាផ្សេងៗជៀសវាងចាស់អត្តពលអាក្រក់និងធ្វើឲ្យភ្ញៀវខ្លាចរអាមិនទៅលេងទៀតទន្ទឹមនឹងនោះអភិបាលខេត្តកំពង់ស្ពឺក៏បានណែនាំដល់កងកម្លាំងប្រដាប់អាវុធទាំងអស់រួមនឹងប្រជាការពារឲ្យបង្កើនការការពារនិងរក្សាឲ្យបាននៅសុខសុវត្ថិភាពជូនប្រជាពលរដ្ឋពិសេសភ្ញៀវទេសចរជាតិអន្តរជាតិដែលទៅលេងកំសាន្តនៅតាមរមណីយដ្ឋានទាំងអស់ដែលមាននៅក្នុងខេត្តកំពង់ស្ពឺ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia